ឥឡូវនេះនៅខាងរដ្ឋ California ម៉ោង11យប់ហើយបងប្អូនគឺថាគេគេងស្ងប់ស្ងាត់អស់ហើយនៅតែខ្ញុំទេនេះនៅក្រោកឡើយទេសារតាគេណាស់គឺត្រូវតាមបើកអេវ៉ាន់តែខ្ញុំទទួលបានទៅអេវ៉ាន់នេះទទួលបានចិត្តមួយអាទិត្យហើយគឺថាបានបើកទាំងបងប្អូនសាររវល់ខ្លាំងមែនតើមួយរយៈនេះហ៎ហើយប្រអប់មិនដែរគឺខ្ញុំទទួលបានពីបងស្រីម្ចាស់ brand AP Beauty Skin Care នៅក្នុងប្រទេសអាមេរិកនឹងផ្ទាល់តែម្ដងសារតាលើកមុនហ្នឹងគឺគាត់បានឲ្យខ្ញុំសារគាត់ផ្ញើខ្ញុំសារថាខ្ញុំចូលចិត្តផលិតផលរបស់គាត់ជាពិសេសគឺថាសរមហ្នឹងគឺថាល្អខ្លាំងមែនតើអញ្ចឹងហើយទៅប្រើចិត្តអស់នេះគឺថាខ្ញុំក៏បានដាក់កំងទៅគាត់ទៀតតែលើកមុនហ្នឹងគឺគាត់បានឲ្យខ្ញុំសាក់ហ្វ្រីតែលើកនេះគឺដូចថាអញ្ចឹងគឺខ្ញុំនៅបន្តប្រើលើកនេះគឺខ្ញុំចាញ់លុយខ្លួនឯងទេបងប្អូនគឺថាមាន sponsor ទេនៅពេលដែលបើកប្រអប់នេះមកគឺឃើញគាត់មានដាក់ជាកាតកាតចុះតម្លៃឲ្យខ្ញុំទៀតបងប្អូនគឺថាបានបញ្ចុះ 15% នៅពេលដែលយើងបន្តទិញលើកក្រោយទៀតហើយនេះជាបងដែលខ្ញុំគាត់ដាក់ឲ្យខ្ញុំជាមួយនឹងអេវ៉ាន់ហើយនេះជាអេវ៉ាន់ដែលខ្ញុំកំងលើកនេះគឺថាកំងសរុបហ្នឹង2ដងតែម្ដងឲ្យសារថាឃើញសរុបគាត់អាសាដាច់ stock ខ្លាំងមែនតើឥឡូវហ្នឹងគឺថាពេលដែលគាត់ផនលក់ហ្នឹងគឺថាអស់លឿនមែនតើអញ្ចឹងខ្ញុំក៏កំងពីតែម្ដងហើយលើកនេះគឺថាខ្ញុំថែមផលិតផលថ្មីមួយទៀតគឺ sunscreen បាទនិយាយទៅមកខ្ញុំប្រភេទ sunscreen គឺថាប្រើច្រើនប្រភេទហើយនិយាយទៅមិនថាទិញនៅក្នុង mall ប្រទេសអាមេរិកអីហ្នឹងទេរបស់ថ្លៃថ្លាអីក៏សាកដែរគាត់ថាសាកហើយប្រើហើយបានតែមួយថ្ងៃពីរថ្ងៃគឺថាឡើងមុនតែម្ដងនិយាយទៅគឺថាប្រើងាយទៅតែម្ដង sunscreen ណាអញ្ចឹងហើយគឺថាខ្ញុំផ្អាកប្រើយូរឆ្នាំដែរគឺថាដែរប្រើទេតែលើកនេះគឺឃើញថាផលិតផលគាត់ខ្ញុំប្រើសរុបប្រើសាប៊ូលាងមុខអីត្រូវអញ្ចឹងក៏សាកផលិតផល sunscreen របស់គាត់ម្ដងសិនមិនដឹងថាត្រូវអត់ទេអា hope it work ហើយនេះជាផលិតផលទាំងអស់ដែលខ្ញុំដាក់ order ពីគាត់ថ្ងៃនេះនិយាយទៅគឺថាខ្ញុំអត់បានកំងពី website គាត់ទេគឺខ្ញុំចូលទៅក្នុង page គាត់សម្រាប់បងប្អូនដែលគាត់ចង់បានចង់ប្រើសរុបចង់អីបងប្អូនអាចឆាតទៅក្នុង page គាត់ផ្ទាល់នេះ page នៅខាងលើហ្នឹងណានិយាយទៅគឺថាខ្ញុំកំងតាមគាត់ស្រួលយើងបាញ់តា sell ទៅនៅក្នុងប្រទេសអាមេរិកនេះគឺថាស្រួលទេយើងមិនបាច់ចាំចូលទៅក្នុង online ឆែកអីទេបើសិនជាមាន promotion អីបងប្អូនអាច follow page គាត់ទៅបានគឺគាត់អាសាឃើញគាត់ដាក់ promotion ឲ្យដែរតែខ្ញុំទិញនេះគឺថាបានមើល promotion អីទេបងប្អូនសារតែខ្ញុំចូលចិត្តអញ្ចឹងគឺថាអត់បានមើលទេគឺថាខ្ញុំទិញតម្លៃពេញទាំងអស់តែម្ដងតម្លៃអស់ហ្នឹងហើយលើកនេះគឺថាកំងថែមជាមួយនឹង sunscreen នេះបងប្អូនថានៅពេលដែលខ្ញុំឃើញក៏ page គាត់មានលក់ sunscreen ក៏ចង់សាកដែរនេះហើយ sunscreen គាត់គឺថាដបគេឡើងខ្ជូតតែម្ដងបងប្អូននេះគឺថារៀងទួចនេះទៅគឺថាយើងអាចដាក់តាមកាបូបដាក់តាមអីបានណាដបខ្ជូតខ្លាំងតែគឺថាចូលចិត្តនេះដបវាអត់សូវធំប៉ុន្មានទេបើប៉ុណ្្នឹងហើយតម្លៃវាគឺថាសមរម្យខ្លាំងបងប្អូនតម្លៃខ្ញុំគឺថាសមរម្យអត់ថ្លៃទេហើយខ្ញុំអត់ក៏ដឹងថា sunscreen ហ្នឹងគឺវាមិនដែរបងប្អូនស្អាតតែខ្ញុំអត់ទាន់បានប្រើទេអញ្ចឹងនៅពេលដែលខ្ញុំប្រើហើយរយៈពេលបានមួយខែក្រោយទៀតចាំមើលខ្ញុំ review ជូនបងប្អូនស្អាតតែលើកមុនហ្នឹងគឺថាខ្ញុំប្រើតែសរុបអីទេអញ្ចឹងថាសរុបហ្នឹងវាធ្វើឲ្យមុខខ្ញុំដែលថាធ្លាប់មានប្រហោងធំធំហ្នឹងរន្ធធំធំហ្នឹងវារួមទួចហើយវាភ្លឺជាងមុនហើយបងប្អូនមើលក្នុងវីដេអូហ្នឹងគឺថាមុខខ្ញុំនេះគឺថាពេលយប់ហ្នឹងនេះឥឡូវហើយខ្ញុំក៏បានលាបសរុបនៅលើមុខហ្នឹងដែរអញ្ចឹងបងប្អូនឃើញថារឿងភ្លឺឥឡូវគឺខ្ញុំអត់បានលាបផលិតផលឲ្យផ្សេងទេខ្ញុំលាងមុខនឹងសាប៊ូដោះមុខរបស់គាត់ហើយខ្ញុំលាបសរុបពីលើហ្នឹងហើយផលិតផលដែលខ្ញុំប្រើទាំងអស់នេះបងប្អូនគឺថាលាបមួយថ្ងៃពីរថ្ងៃដំបូងអត់ឃើញផលិតផលទេបងប្អូនគឺថាខ្ញុំបន្តព្យាយាមសាករហូតដល់3អាទិត្យទើបខ្ញុំហ៊ានចេញវីដេអូបង្ហាញជូនបងប្អូនណាហើយឥឡូវនេះគឺថាខ្ញុំប្រើមួយខែជាងហើយបងប្អូនគឺថាខ្ញុំប្រើយូរដែរសារតាមវីដេអូមុនហ្នឹងខ្ញុំចេញហ្នឹងគឺថាខ្ញុំចាំរហូតដល់3អាទិត្យទើបខ្ញុំចេញវីដេអូជូនបងប្អូនមើលសារតាមផលិតផលដែលគាត់ផលិតនៅក្នុងប្រទេសអាមេរិកនេះគឺអត់ឃើញថាមួយថ្ងៃពីរថ្ងៃឃើញផ្លាយទេបងប្អូនអត់លឿនដល់ថ្នាក់ហ្នឹងទេខ្ញុំសម្រេចចិត្តប្រើផលិតផលរបស់គាត់រហូតដល់3អាទិត្យកាលពីវីដេអូមុនដោយសារតាការខ្ញុំលាបលើកទី1ហ្នឹងគឺថាវាអត់មានរោមអត់មានកំហំអត់មានល្មោះអត់មានអីអញ្ចឹងហើយគឺទៅខ្ញុំបន្តប្រើរហូតអញ្ចឹងណាហើយវីដេអូនេះដែរគឺមានបាន sponsor ពីម្ចាស់ brand អីទេបងប្អូនឃើញគឺថានេះគឺជាបងដែលខ្ញុំទិញពីគាត់អញ្ចឹងណាគឺគាត់ដាក់នៅក្នុងប្រអប់អីនឹងឲ្យដូចគ្នាអញ្ចឹងគឺថាខ្ញុំចំណាយលុយខ្លួនឯងទិញផលិតផលទាំងអស់យកមកប្រើទេហើយវីដេអូនេះដែរខ្ញុំគាត់ចង់ចែកជូនដល់បងប្អូនដែលគាត់កំពុងតារោផលិតផលប្រើលាបមុខអីគាត់ប្រើអត់ត្រូវអត់អីបងប្អូនអាចសាកបានសាកតម្លៃវាធូរថ្លៃហើយរួចគឺបងស្រីគាត់ផ្ញើឲ្យទូទាំងប្រទេសតែម្ដងថាប្រទេសណាក៏គាត់ផ្ញើឲ្យដល់ដែរ